ប្រិយមិត្តទស្សនិកជនជាទីមេត្រីនៅពេលនេះខ្ញុំសោយសុភីសូមធ្វើសេចក្តីរាយការណ៍ដែលដកស្រង់ចេញពីអត្ថបទស្រាវជ្រាវរបស់លោកហៅសេរីធុនដែលមានចំណងជើងថាទូរលេខសម្ងាត់មួយច្បាប់បានធ្វើឲ្យពិភពលោកមានការផ្លាស់ប្ដូរប្រែប្រួលខ្លឹមសារមានដូចតទៅនេះនៅថ្ងៃទី25ខែធ្នូឆ្នាំ1991គឺជាទីអវសានដែលរបបនយោបាយរបស់សហភាពសូវៀតទទួលមរណភាពទាំងស្រុងព្រមទាំងបាននាំទៅជាមួយនៅចលនាកុម្មុយនីសអន្តរជាតិមួយផងនៅក្នុងព្រឹត្តិការណ៍ពិភពលោកមួយនេះមានអិសរាជជនជាច្រើនដែលបានធ្វើការទូតចំពោះការដួលរលំប្រព័ន្ធសង្គមនយោបាយនេះដែលក្នុងរួមមានអ្នកនិពន្ធដោយ George Orwell លោក Winston Churchill រួមទាំងមិត្តរួមអាវុធលេនថាន Lenin ដែលត្រូវលោក Stalin មេដឹកនាំកម្ពុជារបស់សូវៀតពេលនោះបណ្ដាញចេញពីស្រុកគឺលោក Leon Trotsky ផងក៏ប៉ុន្តែការវាយតម្លៃដែលមានភាពត្រឹមត្រូវយុទ្ធសាស្ត្រនិងប្រកបទៅដោយចក្ខុវិស័យសច្ចភាពបំផុតនោះគឺលោក George Kennan លោក George Kennan កើតនៅឆ្នាំ1904ហើយទទួលមរណភាពនៅឆ្នាំ2005ជាអ្នកដែលបានបង្កើតឡើងនៅគោលនយោបាយទប់ស្កាត់ Containment Theory ដែលក្នុងទ្រឹស្ដីនេះបានអះអាងដាច់ខាតថានៅពេលណាមួយដែលលទ្ធិកុម្មុយនីសនិយមអស់លទ្ធភាពពង្រីកវាទីទៅមុខទៀតវានឹងដួលរលំដោយខ្លួនឯងហើយប្រវត្តិសាស្ត្របានវិវត្តទៅដូចនឹងអ្វីដែលជាការវិភាគវិតម្លៃរបស់ George Kennan នៅខែកុម្ភៈឆ្នាំ1946ពេលនោះលោក George Kennan គ្រាន់តែជាមន្ត្រីការទូតថ្នាក់មធ្យមម្នាក់នៅក្នុងស្ថានទូតអាមេរិកប្រចាំនៅសូវៀតប៉ុណ្ណោះហើយដើម្បីឆ្លើយតបទៅនឹងសំណួររបស់ក្រសួងរដ្ឋាភិបាលអាមេរិកដែលផ្ញើជូនស្ថានទូតអាមេរិកប្រចាំនៅទីក្រុងមូស្គូដែលក្នុងលិខិតនោះបានចោទសួរថាហេតុអ្វីបានជាសហភាពសូវៀតប្រឆាំងជំទាស់ទៅនឹងការបង្កើតធនាគារពិភពលោកដែលហៅកាត់ថា World Bank និងមូលនិធិរូបិយវត្ថុអន្តរជាតិដែលហៅកាត់ថា IMF International Monetary Fund ពេលនោះក្នុងឋានៈជាអ្នកទទួលបន្ទុកកិច្ចការនយោបាយនៅក្នុងស្ថានទូតលោក George F. Kennan បានផ្ញើឆ្លើយតបដោយជូនក្រសួងការបរទេសអាមេរិកនៅអត្ថបទវិភាគមួយក្រោមរូបភាពជាទូរលេខសម្ងាត់ប្រមាណ 5,500 ពាក្យដែលក្នុងខ្លឹមសាររបស់ទូរលេខសម្ងាត់នេះលោកបានធ្វើការវិភាគយ៉ាងលម្អិតជុំវិញទស្សនៈនយោបាយរបស់ Stalin ក្នុងការគិតពិចារណាទាក់ទងដល់អនាគតរបស់មនុស្សលោកគោលដៅនិងយុទ្ធសាស្ត្ររបស់សហភាពសូវៀតដែលនឹងចូលមកអនុវត្តលើក្របខ័ណ្ឌរបស់ពិភពលោកទាំងមូលចំណុចខ្លាំងនិងគុណវិបត្តិរបស់របបនយោបាយកុម្មុយនីសទន្ទឹមនឹងនេះមានសំណងពោដោយបានលើកឡើងនៅវិធានការចាំបាច់មួយចំនួនដើម្បីរារាំងគប់ស្កាត់ដល់រលកក្រហមមួយនេះក្នុងករណីបើទូរលេខសម្ងាត់មួយនេះត្រូវបានផ្ញើជូនក្រសួងការបរទេសអាមេរិកមុននេះមួយឆ្នាំប្រហែលជាទូរលេខសម្ងាត់មួយនេះបានคล้ายទៅជាក្រដាស់អនាម័យឬសដែលត្រូវគេយកទៅទុកចោលជាឯកសារឬមួយក៏ត្រូវបោះចោលនៅក្នុងធុងសម្រាប់បាត់ទៅហើយព្រោះមួយឆ្នាំមុននេះសហរដ្ឋអាមេរិកនិងសហភាពសូវៀតនៅតែជាដៃគូសំខាន់មួយនៅក្នុងប្លុកនយោបាយរួមគ្នាជាសម្ព័ន្ធមិត្តក្នុងការវាយប្រហារមកលើកងទ័ពហ្វាស៊ីអាឡឺម៉ង់ពីទិសខាងកើតផងនិងពីទិសខាងលិចផងក៏ប៉ុន្តែនៅខែកុម្ភៈឆ្នាំ1946ទូរលេខសម្ងាត់មួយនេះត្រូវបានក្រសួងការបរទេសអាមេរិកយកចិត្តទុកដាក់ព្រមទាំងប្រធានាធិបតី Harry Truman បានបញ្ជាដោយផ្ទាល់ឲ្យបង្កើតអង្គភាពធ្វើការសិក្សាមកលើទូរលេខសម្ងាត់របស់លោក George Kennan មួយនេះឲ្យបានសុក្រិតបំផុតយោងលើការសិក្សាទូរលេខសម្ងាត់នេះអង្គភាពមួយនេះបានលើកឡើងនៅគោលនយោបាយមួយដើម្បីទប់ស្កាត់សហភាពសូវៀតដោយឆែក
មកលើទិន្នន័យវិភាគនិងចក្ខុវិស័យរបស់ទូរលេខសម្ងាត់មួយនេះទាំងអស់ទូរលេខរបស់លោក George Cannon ត្រូវបានទុកដូចជាឯកសារប្រវត្តិសាស្ត្រមួយព្រោះទូរលេខសម្ងាត់មួយនេះបានជះឥទ្ធិពលយ៉ាងខ្លាំងមកលើគោលគំនិតនិងនយោបាយការបរទេសរបស់សហរដ្ឋអាមេរិកអស់រយៈកាល4ទសវត្សរ៍គឺចាប់តាំងពីសង្គ្រាមលោកលើកទី2ចប់និងរហូតដល់ថ្ងៃដែលប្រព័ន្ធសង្គមនិយមដួលរលំទាំងស្រុងមកគោលនយោបាយការបរទេសក្នុងការដឹកនាំចង្អុលបង្ហាញឲ្យគោលនយោបាយក្រៅប្រទេសរបស់អាមេរិកត្រូវបានកសាងឡើងលើមូលដ្ឋាននៃការសិក្សាវិភាគរបស់លោក George Cannon ហើយដែលត្រូវបានអ្នកយុទ្ធសាស្ត្រឲ្យឈ្មោះថាគោលនយោបាយទប់ស្កាត់ Containment Policy នោះអាចនិយាយបានថាក្រោយក្រោយមកមានគោលនយោបាយយ៉ាងច្រើនដូចជាទ្រឹស្ដីដូមីណូរបស់ Nixon, Reagan, ផែនការសេដ្ឋកិច្ច Marshall Plan, អង្គការ NATO, អង្គការ SEATO, សន្ធិសញ្ញា Inter-American Treaty of Reciprocal Assistance, Star Wars ឡាគឺសុទ្ធតែមានដើមកំណើតកើតចេញមកពីគោលនយោបាយ Containment Policy ដែលមានលោក George Cannon ជាអ្នកប្រួយផ្ដើមទាំងអស់អាស្រ័យទៅដោយចរិតនយោបាយក្នុងសភាពការអន្តរជាតិរាល់កលតិស័កនិងរាល់ដំណាក់កាលនៃព្រឹត្តិការណ៍នយោបាយនីមួយៗដែលចាប់តាំងពី Harry Truman រហូតដល់ Trump ក្នុងក្រុមប្រធានាធិបតីទាំង13របស់អាមេរិកសុទ្ធតែបានដាក់ចេញនូវយុទ្ធសាស្ត្រយុទ្ធវិធីទាំងអស់គឺពុំមានការផ្លាស់ប្ដូរណាមួយគ្រាន់តែការប្រើពាក្យពេចន៍ឲ្យវិរុសសំស្របទៅតាមសភាពការណ៍នីមួយៗតែគោលដៅទាំងអស់គឺមិនឆ្ងាយពីការរារាំងទប់ស្កាត់មិនឲ្យប្រទេសណាមួយជាពិសេសគឺរុស្ស៊ីនិងចិនមានឧត្តមភាពលើវិស័យយោធាសេដ្ឋកិច្ចបច្ចេកវិទ្យាលក្ខដែលមុននេះគឺដើម្បីរារាំងទប់ស្កាត់កុំឲ្យលទ្ធិកុម្មុយនីសមានការរីករាលដាលមកលើពិភពលោកនោះ George Cannon ត្រូវបានចាត់ទុកថាជាអ្នកដែលបានបង្កើតឡើងនៅនយោបាយទប់ស្កាត់មួយនេះហើយដែលគោលនយោបាយទប់ស្កាត់នេះត្រូវបានយកទៅអនុវត្តនៅក្រោមរូបភាពយ៉ាងច្រើនស្របតាមសភាពការវិវត្តរបស់ចរន្តនយោបាយសកលលោកក្នុងដំណាក់កាលនេះមួយនេះមួយទន្ទឹមទៅនឹងការរត់ប្រណាំងសភាវុធក្នុងនោះក៏មានយុទ្ធសាស្ត្រ Star Wars ការផ្ដោតជំនួយនិងការប្រឆាំងទៅនឹងការផ្ដោតជំនួយការធ្វើរដ្ឋប្រហារនិងការប្រឆាំងទៅនឹងការធ្វើរដ្ឋប្រហារការធ្វើបដិវត្តនិងការប្រឆាំងទៅនឹងការធ្វើបដិវត្តការដណ្ដើមប្រជាជនការទន្ទ្រានកាន់កាប់ដីធ្លីដោយអំពើហិង្សាក៏បានកើតឡើងនៅក្នុងប្រទេសដែលជាចំណុចក្តៅមួយចំនួនដែលព្រឹត្តិការណ៍ទាំងនេះកើតឡើងស្របទៅតាមស្ថានភាពជាក់ស្ដែងរបស់ប្រទេសមួយនោះក្រោមការឃ្លាំមើលរបស់ពួក NGO ស្ថិតក្រោមស្លាកអង្គការមនុស្សធម៌លក្ខនឹងលក្ខក្រោយសង្គ្រាមលោកលើកទី3នៅឥណ្ឌូចិនជាពិសេសគឺក្រោយពីសង្គ្រាមនៅវៀតណាមចប់យុទ្ធសាស្ត្រ Containment Policy របស់អាមេរិកក្រោមសម័យកាលរបស់ប្រធានាធិបតី Jimmy Carter ជាពិសេសលោក Donald Reagan មកបានបដូរយុទ្ធវិធីពីការពីខ្លួន Defensive ទៅជាការវាយប្រហារ Offensive វិញដូចជាករណីនៅអាហ្វហ្គានីស្ថានជាដើមដែលព្រឹត្តិការណ៍មួយនេះដោយដែលព្រីនីស្គីបានអះអាងថានេះជាឱកាសដែលអាមេរិកជូនជាកាដូឲ្យសូវៀតនៅវៀតណាមមួយដោយឡែកសម្រាប់តែសូវៀតទទួលយកតាមរយៈរូបមន្តវៀតណាមមួយនេះអាមេរិកបានផ្ដល់ជំនួយជាអាវុធយុទ្ធភណ្ឌទៅឲ្យពួកខុងស្ត្រានៅនីការាហ្គួផ្ដល់ការគាំទ្រដល់ពួកអ៊ុយនីតាប្រឆាំងទៅនឹងរដ្ឋអំណាចកុងហ្គូទន្ទឹមនឹងនេះអ្នកកាន់អំណាចរបស់អាមេរិកបានរុញផែនការរត់ប្រណាំងសភាវុធឲ្យកាន់តែខ្លាំងក្លាសម្ដៅធ្វើឲ្យខឿនសេដ្ឋកិច្ចរបស់សហភាពសូវៀតធ្លាក់ទៅក្នុងអនុភាពហើយខ្សែធនទាំងស្រុងចុងក្រោយធ្វើឲ្យប្រព័ន្ធសង្គមនិយមរបស់សូវៀតកាន់តែចុះខ្សោយហើយរលំទៅដោយគ្មានអសត់ព្យាបាលឡើយគោលនយោបាយ Containment Policy បានរុះឡើងវិញហើយត្រូវបានយកមកអនុវត្តក្រោមរូបភាពជាសម្ព័ន្ធភាពសេដ្ឋកិច្ចអន្តរទ្វីបដូចជា TPP Trans-Pacific Partnership
ក្រោមរូបភាពជាយន្តការតំបន់ដូចជា LMI Lower Mekong Initiative និង Indo Pacific Lab ក្នុងគោលដៅយុទ្ធសាស្ត្រតែមួយគត់គឺដើម្បីរៀបរៀងទប់ស្កាត់គោលនយោបាយ PRI One Belt One Road Initiative របស់ប្រទេសចិនខ្ញុំសយសុភីសូមអរគុណ។